ដំណឹងល្អព្រឹកនេះកម្ពុជាប្រពៃណីបើកដំណើរការចម្រាញ់មាសលើកដំបូងនៅក្នុងតំបន់អូខ្វាវនៃខេត្តមណ្ឌលគិរីមកបងជាទីគោរពរាប់អានឥឡូវនេះយើងងាកមកមើលខេត្តមណ្ឌលគិរីយើងវិញម្ដងដែលជាខេត្តមួយពោរពេញទៅដោយ បាទរ៉ែធម្មជាតិសំខាន់សំខាន់ជាច្រើនរ៉ែត្បូងរ៉ែមាសឥឡូវនេះយើងក៏បានរកឃើញនៅរ៉ែមាសមួយចំនួនដ៏ច្រើនមែនទែនដែលក្រុមហ៊ុនរបស់អូស្ត្រាលីធ្វើការរុករកបាទអរិយ៍ពេលជាងដប់ឆ្នាំនៅក្នុងការសិក្សាឥឡូវនេះលទ្ធផលជីវិតជំនាញបាទចំពោះការសិក្សាហើយប្រមុខរីរដ្ឋាភិបាលលោកក៏នឹងបើកឲ្យដំណើរការធ្វើការ បាទចំពោះរឿងនេះទ្រង់ទ្រាយធំតែម្ដងនឹងចម្រាញ់យកមាសយកមកប្រើប្រាស់នៅក្នុងវិស័យជាតិសំខាន់សំខាន់របស់កម្ពុជានេះបើយើងទៅតាមការបញ្ជាក់ហើយនៅក្នុងនោះផងដែរបើមាសទាំងអស់បាននឹងផលិតមកបាទទៅជាមាសដុំសតហើយនៅក្នុងនោះផងដែរយើងនឹងបម្រើនៅក្នុងវិស័យសំខាន់សំខាន់ នៅក្នុងព្រឹកទី26ខែមិថុនាឆ្នាំ2021នេះរដ្ឋាភិបាលដែលមានក្រសួងរ៉ែនិងធម្មពលជាសេនាធិការនិងប្រពៃណីបើកដំណើរការការចម្រាញ់មាសលើកដំបូងរបស់ខ្លួននេះបើយោងទៅតាមបើការបញ្ជារបស់ក្រុមហ៊ុនអូស្ត្រាលីដែលបានរុករកអរិយ៍ពេលជាងដល់3ឆ្នាំបាននៅក្នុងតំបន់ខេត្តនៃមណ្ឌលគិរីមួយនេះហើយនៅក្នុង ការរុករកនេះគឺរកឃើញនៅក្នុងតំបន់អូខ្វាវនៃខេត្តមណ្ឌលគិរីដែលពិធីបើកសម្ពោធចម្រាញ់រ៉ែមាសលើកដំបូងនេះគឺប្រព្រឹត្តនៅក្រោមអធិបតីភាពរបស់ឯកឧត្តមសុយសែមរដ្ឋមន្ត្រីក្រសួងរ៉ែនិងធម្មពលដែលជាបាទមន្ត្រីជាន់ខ្ពស់របស់រាជរដ្ឋាភិបាលនៅក្នុងការបើកសម្ពោធចំពោះរ៉ែមាសដំបូងរបស់ខ្លួន សូមបញ្ជាក់ថាប្រមុខរដ្ឋាភិបាលកម្ពុជានាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាតាមរយៈសារលិខិតផ្ញើជូនជនរួមជាតិកាលពីថ្ងៃទី10ខែមិថុនាឆ្នាំ2021កន្លងទៅនេះសម្ដេចតេជោនាយករដ្ឋមន្ត្រីក៏បង្ហាញអំពីភាពជោគជ័យដ៏ធំទៅលើអាជីវកម្មរ៉ែមាសលើកដំបូងរបស់កម្ពុជាដែលអាចផលិតមាសបានសុទ្ធ បាទចំនួន3តោនក្នុងមួយឆ្នាំសម្រាប់រយៈពេល8ឆ្នាំដំបូងហើយនេះគឺជាជោគជ័យដ៏ធំមួយរបស់កម្ពុជាដែលមិនធ្លាប់មានពីមុនមកដែលរោងចក្រដ៏ធំរបស់អូស្ត្រាលីនេះបានធ្វើកិច្ចការងារនេះយ៉ាងយកចិត្តទុកដាក់អរិយ៍ពេលជាងដប់ឆ្នាំនៅក្នុងការរុករករ៉ែមាសនៅក្នុងខេត្តមណ្ឌលគិរីនេះដូច្នោះករណីនេះផងដែរបាទនៅក្នុងថ្ងៃនេះគឺជាថ្ងៃដ៏ពិសេសមួយ ដែលរាយមានទាំងអស់បាននឹងត្រូវបានបើកប្រតិបត្តិការធ្វើការរុករកក៏ដូចជានឹងធ្វើការផលិតនិងដើម្បីទទួលបានភាពជោគជ័យយកមកបំរើប្រជាជាតិនិងសង្គមជាតិរបស់យើងហើយនៅក្នុងនោះផងដែរយើងចូលរួមអបអរសាទរដែលប្រជាជាតិរបស់យើងរកឃើញនៅអ្វីដែលជាសេចក្តីចង់បានរបស់ប្រជាពលរដ្ឋផងដែរ ដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like